ជំរាបសួរបងប្អូននិងមិត្តយុវវ័យទាំងអស់គ្នាខ្ញុំបាទឈ្មោះជុំវិមានមកពីតំបន់សូន43ជាបេក្ខជនមរូប្រឡងក្នុងកម្មវិធីសំនៀងឯកពលករកម្ពុជា2019បកស្រាយជំរាបអបតកំណត់ជើងថាបើខ្ញុំយំមានអ្នកណាជួយជូតទឹកនេះបាទសូមរីករាយតទៅអើយបាត់ខ្ញុំទៅខ្ញុំជាមនុស្សងង
ឲ្យឆ្ងាយស្រងមេដងមិនឲ្យលងឈុំតូចតូចឈុំធ្វើបាបខ្លួនអើស្ដាយនៅពេលនេះអស់កម្លាំងហត់ទាំងជើងហត់ទាំងកាយលាហើយសូបិនងងឹតសន់បើខ្ញុំយំគឺខ្ញុំមានជើងទៅផ្នែកបើស្អាតបើខ្ញុំទៅខ្ញុំជាមនុស្សងងជុំទាំងផ្នែកមកអស់ឆ្នាស្រងមេដងមិនអោយលងឈុំតូតំឈុំធ្វើបាបខ្លួនឯងឈុំតូតំឈុំធ្វើបាបខ្លួនអើយសូមអរគុណបងប្អូនបាទពេញចិត្តនៅសមត្ថភាពសម្លេងរបស់ខ្ញុំសូមចុច like និង share ដើម្បីរូបខ្ញុំបាទបានទៅ web បន្តទៀតបាទសូមអរគុណបាយបាយ